មែនតើទៅក្បួនរបស់ឆៅអាចបង្ហើបទៅយូរអើលោកគ្រូតេតងទៅនឹងកម្រិត1កម្រិត2កម្រិត3លោកគ្រូប្រើត្រៀមខ្លួនឯងឬក៏អាចថាចេះពីដូនពីតាពីបងប្អូនណាបាទពីចំណងមុនគឺយើងមិនអាចធ្វើចំណងមុនបានទេអញ្ចឹងខ្ញុំចាំបានថាការប្រកួតនៅទៅតកដំបូងដែលរៀបចំដោយលោកគ្រូសនលីកក្នុងកម្មវិធីគុនខ្មែរអូស្ត្រាអាចនិយាយថាលោកគ្រូជាស្ថាបនិករួមរបស់ឆៅលើទី1បាទលើទី1បាទបាទក្នុងស្រុកខ្មែរដូចជាដែរលោកគ្រូមានគេរៀបចំរួមដែរក៏ដែរបញ្ហាកម្មវិធីគេក្រោយរំលឹកមកវិញតើតោងទៅដល់ការរឿងរ៉ាវគុណធីវាយទាំងមួយសាយយកលក្ខណៈរបស់ឆៅគាត់វាយរាប់ផ្លិចហើយនៅសង្វៀនថៃវាយតើតោងរបស់ឆៅតែលោកគ្រូគិតថាប្រសើរចិត្តគាត់មិនដល់ស្រុកខ្មែរគាត់ហ៊ានប្រសើររបស់ឆៅត្រង់និយាយចំទៅគឺច្រឡប់ខ្ញុំគឺតំណក់ម្យ៉ាងត្រង់ថាបើខ្ញុំធ្វើអ្វីឲ្យជនជាតិបរទេសហើយគឺខ្ញុំអត់ឲ្យគេនិយាយពីគាត់ត្រង់ទេបាទអញ្ចឹងណាបាទឲ្យគេប្រសើរទៅត្រង់សម្រាប់មុខខ្ញុំអត់ឲ្យគេប្រសើរទេបាទសម្រាប់រឿងកាឡាគាត់ឡើងមកគឺលោកគ្រូថាឲ្យមិនឲ្យបាត់ហើយចឹងមិនបាច់តែប្រកួតរបស់ឆៅក៏យើងអាចជួបហានិភ័យនៃការគ្រោះថ្នាក់ដែរកងធំណាស់គ្រោះថ្នាក់ស្អីក៏គ្រោះថ្នាក់ដែរគេថាកាលឡើងប្រកួតមួយគឺវាគ្រោះថ្នាក់ដែរវាមិនជារឿងស្រួលបើយើងហាត់ដឹកមកគឺគ្រោះថ្នាក់ដែរបាទមិនវាយទៅមិនគ្រោះថ្នាក់ដែរបាទមិនវាយទៅគ្រោះថ្នាក់មិនអាចមិនថាទៅផ្សេងបាទចូលមកយើងបាទរឿងហ្នឹងបើមិនឃើញបាទលោកគ្រូបើសន្លប់ដូចគ្នាទេបាទខ្ញុំតែថាកងវាគាត់ថាសន្លប់ម៉ាំងសន្លប់ទៀតទេអាចនឹងគ្រោះមកវាគាត់ឈឺក្បាលជួចចឹងណាបាទអាចឈឺក្បាលពីក្រោយទួចតែបាទមកឆៅនេះឈឺវិញមកឈឺបោកហើយឈឺឡើងលពោះហ្មងបាទឈឺវិញមកបាទចောက်ផងវិញឈឺប្រចាំក្បាលទៅអីតែប្រចាំមកឈឺស្បោកអញ្ចឹងយើងតំងថាអត់ហើយមានការខាយជាច្រើននៃការរំមកឆៅរបស់ខ្លួនឯងគេថារំអត់ទេគេតែការការខាយជាវិញបាទយើងឃើញពីដើមគេរំយើងឃើញរំពីដើមគេរំគេថារំណាបាទតែមិនថាគៀបដៃគាត់ទេមែនតើទៅក្បួនរបស់ឆៅអាចបង្ហើបទៅយូរអើលោកគ្រូតេតងទៅនឹងកម្រិត1កម្រិត2កម្រិត3លោកគ្រូប្រើត្រៀមខ្លួនឯងឬក៏អាចថាចេះពីដូនពីតាពីបងប្អូនណាពីចំណងមុនគឺយើងមិនអាចធ្វើចំណងមុនបានទេចំណងមុនវាមានភាពខាតអញ្ចឹងណាចំណងថ្មីនេះបើបើថាយើងនេះមិនយើងអាចអាប់ដេតអាកាយលម្អវិញស្អាតវិញថ្មីណាពីដើមគឺគាត់តែរុំយ៉ាងណាទេអញ្ចឹងណារុំយ៉ាងណាតោះមិនវិញវាយបងប្អូនមិនបាច់ទេអញ្ចឹងណាយើងលើតាមវីដេអូការប្រកួតប្រដាល់ដល់មុនមុខទេណាសម្រាប់ឥឡូវនេះយើងរៀនកែលម្អបើតាវាជារបស់ដូនតាយើងមែនយើងខែថាហើយយើងកែលម្អទៀតណាប្រាយកែលម្អស្អាតទៅអ្នកចំណងចូលមើលឃើញថាស្អាតមកចំណងចូលទៅយើងនោះវាត្រឹមទៀតនោះចាប់ហើយចឹងត្រូវតែកែលម្អវិញខ្ញុំរៀនរចនាបោះវាតែមិនមានបាច់យ៉ាងហោចណាស់ខ្ញុំមានថ្ងៃ10បាច់នឹងការរុំមក10ក្បាច់ទៅរុំគាត់ក្បាច់របស់ឆៅហ្នឹងអាចខ្លះលើដៃអាចខ្លះជាអក្សរបានអីបាទបាទអាចជាអក្សរបានទូចឹងណាអូមិនអត់ចាដាក់លើដៃនេះទៅក៏វិញបាទបាទវាគ្រប់យ៉ាងសម្រាប់មានក្បួនខ្នាតរបស់ដូចតែលេខចូលអញ្ចឹងជាងជ្រាវខ្ញុំធ្វើរៀនថាយើងលើងច្បាស់ខ្សែច្បាស់នៃការចងនៃការចាក់ខ្សែរបស់នេះខ្ញុំរៀនបានច្បាស់ច្រើនអញ្ចឹងខ្ញុំអាចយកអាក្បាច់ច្បាស់ខ្សែខ្វែងហ្នឹងយកមកប្រើទៅលើការរំលឹកខ្សែបាទបាទបាទបើលោកគ្រូជួយមករំលឹកមកវិញតកតងទៅដល់ការរឿងរ៉ាវគុណធីវាយទាំងមួយសាយយកលក្ខណៈរបស់ឆៅគាត់វាយរាប់ផ្លិចហើយនៅសង្វៀនថៃវាយតកតងរបស់ឆៅតែលោកគ្រូគិតថាប្រសើរចិត្តគាត់មិនដល់ស្រុកខ្មែរគាត់ហ៊ានប្រសើររបស់ឆៅត្រង់និយាយចំទៅគឺច្រឡប់ខ្ញុំគឺតំណក់ម្យ៉ាងត្រង់ថាបើខ្ញុំធ្វើអ្វីឲ្យជនជាតិបរទេសហើយគឺខ្ញុំអត់ឲ្យគេនិយាយពីគាត់ត្រង់ទេបាទអញ្ចឹងណាបាទឲ្យគេប្រសើរទៅត្រង់សម្រាប់មុខខ្ញុំអត់ឲ្យគេប្រសើរទេតែការនិយាយរបស់ឆៃខ្ញុំគឺគាត់មិនប្រសើរខ្ញុំទេគាត់និយាយថៃហ្នឹងគាត់ទេអូគាត់និយាយថៃហ្នឹងគាត់ថៃហ្នឹងគាត់ខ្ញុំប្រាប់ថៃបាទអូថាបាក់ខ្លះណាថាបោះឆៃហ្នឹងថារុំតាត់ជាងនៅឆៃឆាយគាត់និយាយថាគឺគាត់ទេណារុំស្អាតបើជិះនៅថៃវាយតែស្អាតហើយល្អតាមយ៉ាងហើយយ៉ាងតាមយ៉ាងបើនិយាយថៃគាត់តែតែប្រាប់ពីយើងមកវាលើអាពេលគាត់មិនដល់ឡើងប្រគួតណាមិនមែនអាពេលគាត់ចង់ប្រគួតតែគាត់សារទេបាទអញ្ចឹងហើយគឺខ្ញុំលើកប្រាប់ខ្ញុំបានពាក្យនឹងយកបកស្រាយ
មិនដឹងចាំពីកម្មវិធីជ្រុងចំណាបោះឆៅខ្មែរស្អាតទេនេះចឹងហ្នឹងគេសិតគេសាមុខយើងហ្នឹងមានថាគេអាចនិយាយបានសូម្បីតែអាចទៅក្នុងយើងនេះណាតែយើងលឺគេចិត្តអាចពីក្នុងតែស្ដាប់ពីវាយើងនិយាយទៅដើម្បីទឹករបស់គេហ្នឹងហើយរាល់ប្រទេសមួយណាគេគាត់មករុំបោះឆៅនឹងខាងយើងហ្នឹងគឺគាត់តែងសាបាទថាមេរៀនរបស់ការរុំមានការដែលថាសមត្ថភាពនៃការចងអស់ការចងឲ្យវាសើមានបញ្ហាអីណាតែតែមានបញ្ហាយីកាលឡើងបាទឬអាចនឹងបញ្ហាគេតែប្រឡប់អីហ្នឹងគឺរឿងធម្មតាដែរបញ្ហារបូតបញ្ហាវាយខូចដៃអីហ្នឹងរបាយប៉ុនពីមុនខូចតែជាកែលម្អមិនមកមានប៉ះពាល់ដល់ប្រព័ន្ធដែរបាទមែនតើលោកគ្រូបើសិនជាបោះឆាក់លោកគ្រូនៅចាំបានទេថាការរុំដំបងបំផុតនៅក្នុងកម្មវិធីដែរការរុំដំបងបំផុតគឺរុំនៅអតតកហ្នឹងឯងក៏ដែរក្នុងកម្មវិធីគុណខ្មែរគាត់បាទខ្ញុំមកខែ2បាទគឺនៅអតតកបាទអញ្ចឹងលោកគ្រូគឺលោកគ្រូសលីគាត់តែគាត់អត់មានអារម្មណ៍ណាបាទគាត់យកមកឆៅឡើងទៅក៏ពឹងបែកទៅខ្ញុំផងបាទហើយខ្ញុំយ៉ាងគាត់នៅទៅពី7ដែរចេះរុំអារម្មណ៍នឹងរុំមិនដល់តែយើងមកមកចឹងណាបាទទៅពី7ដែរអញ្ចឹងខ្ញុំរុំតាមពីបុកតោដែរទេបាទអង្គបុកតោដែរទេមិនដឹងជាយើងអាប់ដេតពីវត្តការនៅទៅការតេសនៃការអាប់មកខ្ញុំអញ្ចឹងបាទចឹងហើយគឺធ្វើយើងរុំមកឆៅដល់ហើយគឺថាដែរខ្ញុំរៀនអាប់ដេតខ្លួនឯងបាទដល់ការកែច្នៃការដឹកយើងមិនយើងគាត់ថារុំមកពីលើដៃរុំមកតែហើយហើយរុំដាក់វាមិនបតោហើយហើយហើយទៅណារុំគាត់ណែយើងហ្នឹងថាការរុំគឺស្ដាក់ដៃមិនត្រូវយកឲ្យត្រង់អញ្ចឹងមុនតំងតែរុំរបស់ឆៃបានគឺត្រូវទៅសោតទៅលើដៃដៃយើងហើយដៃរុំថាទៀតសោតតែរុំសួរគេថាស្រួលអត់រុំដាក់ស្ពឹកស្ពឹកទៅបន្ថែមបាទស្ពឹកទៀតបន្ថែមទៀតបន្ថែមក៏បានស្ពឹកបាទហើយស្ពឹកថាបាទស្ពឹកហ្នឹងដែរបាទបាទយើងបន្ថែមអញ្ចឹងយើងតំងបានហ្នឹងយើងមានការខៃជាច្រើនការរុំរបស់ឆៃមិនណាយើងគេថារុំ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 អត់ទេទាំងតែការការយើងឃើញពីដើមគេរុំយើងឃើញរុំគេដាក់ដើមគេរុំគេនិយាយអារុំណាបាទមិនថាគៀបដៃរត់ឯងយើងដាក់និយាយស្លាក់គេមិននិយាយស្លាក់ទៅបាទគេថាសាមើលស្លាក់បាទអញ្ចឹងយើងត្រូវតែការអបគាត់កែឆ្នៃមិនទុកឲ្យអាការរុំនឹងទៅវាប៉ះពាល់ដល់ដៃឡាកោបាទរុំក៏អារុំមិនថោករុំគេមិនអីទេបាទតែគាត់អារុំគាត់រុំគាត់បាទចុះរុំមិនមែនតែការរុំអបឆៅនឹងពាក់កងកីឡាកោក៏មានផាសុខភាពជាងមួយណាទៅអឺបាទសំជាទូលេខស្លាប់ដូចគ្នាទេបាទខ្ញុំតែថាកងវាគាត់ថាស្លប់ងាំងស្លប់យីនេះអាចនឹងខ្លួនមកវាគាត់ឈឺក្បាលជួចអញ្ចឹងណាបាទគាត់ឈឺក្បាលពីក្រោយជួចតែបាទបោះឆៅនេះឈឺវិញមុខឈឺបោះហើយឈឺឈឺឡើងលពោះហ្មងបាទឈឺវិញមុខហ្មងបាទចោលផងវិញឈឺប្រចាំក្បាលទៅអីណាតែប្រចាំមុខឈឺបាទអញ្ចឹងខ្ញុំចាំបានថាការប្រកួតនៅទៅតកដំបូងដែលរៀបចំដោយប្រសិនលីកក្នុងកម្មវិធីគុនខ្មែរអូស្ត្រាអាចនិយាយថាលោកគ្រូជាស្ថាបនិករំបោះឆៅលើកទី1បាទលើកទី1បាទក្នុងស្រុកខ្មែរដូចជាដែរលោកគ្រូមានមានគេគេរៀបចំរំដែរក៏តែគាត់ថាកម្មវិធីគេក្រោយក្រៅយើងចឹងណាគេគាត់ដាក់រោគគេពងរោគគេធ្វើមុនយើងគំដែរលោកគ្រូគាត់លេគាត់បាំងពឹងខាងរោគខាងដែរគំដែរត្រូវដល់ពេលហើយទៅដល់ថ្ងៃត្រូវបាំងគេបាត់សែតប្រងរោគវិញបាទថាតែខាងនេះគេណាហើយគាត់ដាក់ចុងក្រោយគាត់យកខ្ញុំរោគទៅហើយយើងរោគទៅខ្ញុំរោគបានមុនគេដែរបាទរោគបានហើយមុនគេមកបាទដល់ពេលរោគទៅមានការរសើបពីបងប្អូនគាត់យកកៅបោះឆៅយើងកាត់តដាក់នៅក្នុងពេកជាមួយជាប់មួយដុល្លារគាត់គាត់ប្រគល់មកឆៅណាក៏យើងមានមោទនភាពដែរបាទសម្រាប់ការរោគមកឆៅនេះបាទពីបាទអើស្រាវជ្រាវអ្នករំមោះឆៅស្រាវជ្រាវយំធូបស្បឃើញគឺមកហ្នឹងយើងតាំងនឹងដែរថ្ងៃក្រោយទៅយើងចាក់ទៅយើងពីទៅអូនចៃនេះចាក់មករំមោះឆៅបើមិនឃើញគឺមកហ្នឹងបាទដូចយើងនៅរស់ចឹងបាទលោកគ្រូមែនតើលោកគ្រូតកតងទៅនឹងការរំមោះឆៅហ្នឹងលោកគ្រូចិត្តលោកគ្រូលោកគ្រូចង់អាចថាថតវីដេអូផងជាសារធានដាក់អីឬក៏អាចថាយើងបរៀនមនុស្សដែរតែគាត់យើងបរៀនទៅការរើសមនុស្សដែរឬក៏យ៉ាងម៉េចអឺអាការរំមោះឆៅនេះតោះតែអ្នកយកទៅដាក់ខ្លាំងបាទយើងជាទុកដាក់ខ្លាំងហើយមិនមើលស្អាតទី2ការនេះរុំគឺកុំលួចមិនលួចក្លោដែរមិនថាថាយើងមើលត្រង់ត្រង់ទៅចំណេះហ្នឹងជាស្អាតទេច្បាស់បាទមិនអីចេះអស់ខ្ញុំមិនបានយកចំណេះរបស់ខ្ញុំទៅកប់ខ្ញុំចេះមែន
ខ្ញុំនៅបាក់ខ្មែងមិញតោះឥឡូវយើងមកបាក់ខ្មែងមិញចេះបាទគាត់រៀនធ្វើរៀនអីពីខ្ញុំទៅសំខាន់ថាគឺយើងគិតពីសុខភាពរបស់កលាករមិនថាមិនរបស់ឆៅឬកងក្រោយមែនទេកងជាប្រើពីកងក្រុមខ្សែហើយយកខ្សែជុំឲ្យជាប់អត់ធ្វើអារម្មណ៍បាត់ទេបាទមែនទេបាទតែយើងធ្វើបាក់បាត់វាអាចកោតឈោកអាចឈោកកោតឈោកខ្លួនបាទខ្ញុំយកប្រាប់បាត់ទៅខ្សែជុំលើអត់ឈោកទេកលាករវាយយកវិញមកស្អាតទេអត់មិនអូមមិនឈោកទេតាមនេះទេហើយទី2ខ្សែតែទៀតខ្សែតែទៀតគឺខ្ញុំទីខាងក្រុមនេះឥឡូវនិយាយនេះបើថាខ្ញុំមកកម្មវិធីនេះតែលើក្រុមខ្ញុំស្ថាបនាខ្ញុំស្ថាបនាណាខ្ញុំនិយាយជាមួយនឹងលោកតាថាអាស័យវាហ្នឹងកុំយកពួកអាផ្លាស្ទិកខ្ញុំមកធ្វើអានឹងធ្វើឲ្យតែហើយហើយកលាករវាយឆ្កូតបាទបាទឆ្កូតថាតង់នេះឆ្កូតណាបាទអញ្ចឹងសូមឲ្យប្រើស្បែកតាបាទស្បែកតាយ៉ាងនេះឲ្យគុំគេតែទៅទេទៅទៅហើយវាយឆ្នាំទៅលើមកអត់ព្រោះតែអានឹងកលាករវាយអត់គ្នាវាគៀងគ្នាតាអាស័យវានឹងអត់ឆ្កូតខ្លួនកលាករបាទនេះខ្ញុំបងឆ្លើយថាបងចុះតោះមិនឆ្កូតពេញខ្លួនអញ្ចឹងតែថាយើងអត់មើលចំណុចនេះបាទគេហាំធ្វើតែហើយហើយមកយើងអត់មើលហើយអាស្បែកកតាហ្នឹងវាល្អទៀតវាប្រើបានយូរទៀតវាអត់ទៅអត់ដាច់អត់ទៅហែកអត់ឈោកទេវាប្រើឲ្យស្អាតលើរបស់វាថាមួយយើងទៅមើលតែមានគេមកដល់ខ្លួនគេប្រើមើលទៅវាទូកទូកស្មាស្មាស្អាតមកស្អាតមកវាអត់ទៅពេញប៉ោងទៅប៉ោងពេញប៉ោងនិយាយគ្នានេះទៅទៅប៉ោងអីទេស្អាតទៅវាបានមួយបានថ្មីមែនតែតាមដងយើងយកបោះចោលតែនេះយើងអាចប្រើបានគប់បណ្ដាក្លឹបហើយកីឡាករយើងចាស់នេះអាចនៅក្លឹបផ្សេងៗទេកីឡាករគាត់សាក់សងមែនទេគាត់វាអត់ឈោកខ្លួនដែរអញ្ចឹងវានិយាយមិនអស់បាទយើងមិនត្រប់សិក្សានៅប្រទេសខាងក្រៅខ្លះមកយកមកនិយាយហ្នឹងនិយាយផ្សេងលើជួយការរងថ្ងៃឲ្យជួយនិយាយធំមិនដាច់គឺការពៀតសំខាន់ផងគឺសុខភាពរបស់បងប្អូនកលាករគាត់ដល់ប្រពន្ធខ្ញុំអត់មានស្គាល់ខ្ញុំឲ្យយកឈោកធុរអីហ្នឹងគាត់បើកាយបាយទេអាហ្នឹងអាហ្នឹងរឿងបច្ចេកទេសទេបាទតែកលាករគាត់ឈោកពីខ្លួនបាទចុះវិញយកឈឺខ្លួនបើមិនដឹកផ្សារតាមខ្លួនណាដែលជាឧបករណ៍ប៉ះពាល់នេះគេគិតសំខាន់លើស្ថាបនាយើងចង់ឲ្យខ្លួនថ្មីនេះយើងអត់ចង់ថ្មីយើងល្អយើងរៀនធ្វើវាឡើងឡើងបាទធ្វើវាឡើងឡើងមកធ្វើវាឡើងឡើងខ្ញុំចេះតែធ្វើទៅជាផុតបាទលោកគ្រូមួយរយៈមុនពាក់ព័ន្ធទៅនឹងកងមានអ្នកខ្លះបញ្ចេញមតិយោបល់ថាកងបោកបិទហ្នឹងគឺអត់ត្រូវស្តង់ដារទេអ្វីដែលស្តង់ដារគឺកងតងខ្សែបោកបិទហ្នឹងគឺគេគ្រាន់តែគេប្រកួតទីឡាហ្គេមទេគឺជាស៊ីហ្គេមស៊ីហ្គេមហ្នឹងចេញមកគឺត្រូវការបណ្ឌិតអីឬស្អីមានជាហ្គេមទេបើមិនជាកណ្ដាលគាត់ជីកគឺគេអត់ឯងមកបិទរិញទេបាទបងប្អូនដើរមើលទូទាំងពិភពលោកដែរឃើញប្រទេសណាឡើងបាយពួកប្រយពួកអីឡើងបាយគេបិទកងរិញទេអរគុណសម័យសម័យតែរង្វាន់ឡើងមិនដែលសោកដល់ថ្ងៃបាទគេមានមន្ត្រីគេបាទមន្ត្រីគេត្រួតពិនិត្យគេមានមន្ត្រីគេត្រួតពិនិត្យតាមពីអស់ដែរតែណៃរបស់ក្រុមអត់របស់អញ្ចឹងម្នាក់អត់ទេចូលដល់ពីចូលដល់ហ្នឹងគាត់ពី100%គេរញ៉េវិញឬក៏ផុសពីលើកន្លែងឯគេចងណាហ្នឹងហើយចំណាំដើម្បីថាឲ្យមានដំណាក់ស្រ័យបាទសួរដាក់មកបានតែទៅពុទ្ធរបស់ថៃដាក់ចងតាមគូគាត់ឲ្យគូ5ចងតាមគូ1បាទគេចងឲ្យដល់យើងខ្លាច់គេដាក់ហ្នឹងឲ្យមកយើងរួចដល់ហើយយើងចូលវិញអញ្ចឹងបាទមានអត្ថបទរឹងបាទបើសិនមានបញ្ហាមានបញ្ហាក្នុងដៃនេះគឺអ្នកដែលទទួលខុសត្រូវគឺអ្នកមិនក្រុមដែរបាទបាទអញ្ចឹងអញ្ចឹងខ្ញុំរងឯងខ្ញុំកំពុងតែដើរតាមកន្លង